និយាយថាផឹកឡើងអត់អីអត់ទេកុំឲ្យតែអត់កាហ្វេព្រោះមិនបានផឹកកាហ្វេដែលរៀងកតាក់កតាក់ខ្លួនហើយសួរថាម៉េចបានផឹកឡើងមិនរកបាយមិនរកទឹកអត់ចង់បាយអត់ចង់ទឹកទេចង់ផឹកកាហ្វេនៅតែម៉ាក់ហ្នឹងឯងអនាគតទៅប្រឈមមុខនឹងជំងឺទឹកនោមផ្អែមមកទាំងអស់គ្នាហ្នឹងឃើញមករយៈហ្នឹងរឿងស្អប់ពិភពលើផ្ទុះការគ្រប់គ្រងខ្លាំងមែនតើមានរឿងខ្លះចង់ឲ្យក្រុមពួកខ្ញុំចេញរឿងឲ្យលឿនលឿនឥឡូវ director គាត់ធ្វើតាមសំណុំពរទាំងអស់គ្នាហើយគឺមួយថ្ងៃថត2 episode យកមកដើម្បីអីដើម្បីផុសរឿងឲ្យទាន់ចិត្តរបស់អ្នកទាំងអស់គ្នា ហើយក្រុមការងារយើងសោះដៃសោះជើងខ្លាំងហ្មងអ្នកខ្លះមកថតទាំងអត់ល្ងុយទៀតអញ្ចឹងយើងចាំមើលទៀតមើលថាកឡោថ្ងៃណាមួយអញ្ចឹងទៅផុសរឿងមួយថ្ងៃ2 episode ឲ្យមើលអញ្ចឹងណានេះខ្ញុំមិនដឹងដែរចេះតែនិយាយណាអីតែខ្ញុំថត behind the scene សកម្មភាពក្រៅឆាកឲ្យអ្នកទាំងអស់គ្នាមើលថារឿងស្អប់ពិភពលើហ្នឹងពេលគេថតទៅគេថតបែបម៉េចបែបអីចឹង បាត់មុខខ្ញុំយូរឃើញខ្ញុំទៅថតអីហ្នឹងតិចថាខ្ញុំឈប់ថតទៅអត់ទេអ្នកទាំងអស់គ្នាតាមពិតទៅគឺខ្ញុំនៅថតធម្មតាហ្នឹងគ្រាន់ថាខ្ញុំផ្អាកសិនទេសារខ្ញុំចប់ប្រឡងហើយតែឥឡូវខ្ញុំប្រឡងហើយអញ្ចឹងខ្ញុំមកថតវិញបានអ្នកទាំងអស់គ្នាអញ្ចឹងក្នុងរឿងស្អប់ពិភពលើហ្នឹងឥឡូវគឺមានតួខ្ញុំវិញណាតែមកលើកនេះមិនមែនតួមីងដូចការភាគមួយឯណោះគ្នាមិនឲ្យទាយច្រើននេះមើលតែអាវសក៏ដឹងថាតួសិស្សដែរត្រូវអត់ប៉ុន្តែដឹងថាសិស្សនឹងរបៀបមិនល្អឬក៏អាក្រក់អីទេមានតែចាំមើលភាពបន្តឥឡូវចិត្តដល់ម៉ោងហ្នឹងខ្ញុំ make up រៀបចំទៅថតភាពបន្តសិនហើយ make up នេះហើយខ្ញុំ make up តាំងម៉ោង6ជាងនិយាយទៅតាំងពីព្រឹកមកហ្មងដោយសារតែខ្ញុំថតព្រឹកដែរដល់គ្នាហើយឥឡូវនេះគឺមកគ្រាន់តែថែមថតតិចតួចទេហើយទៅថតវិញហើយចង់និយាយថា make up នេះគឺអត់បែកម្សៅទេចាគឺនៅតែស្អាតម៉ត់ smooth ដដែលដោយសារតែខ្ញុំប្រើជាមួយនឹង cushion Nasica បូកជាមួយនឹងលេការពីកតាថ្ងៃមកពី brand Nasica ពីមុខនេះហើយបើថាបានប្រើជាមួយគ្នាគឺថាបេះ combo ហ្មងដល់គ្នាល្អខ្លាំងមែនតើ អេមកហើយចាមកហើយនេះមិនមែនជាតួមីងទេគឺជាតួសិស្សដែលទៅនឹងចូលថ្មីគេរងចាំម៉ាក់ទិនចេញតួខ្លះឥឡូវនេះគឺមកហើយណាចាហើយបានថតជាប់រហូតទៀតដោយសារតែគេបាក់ឌុបហើយសិស្សនេះដូចលេងខ្លួនប្លែកខុសពីគេអវាយសិតលមូសក់លមូអីឲ្យផាត់មុខវិញនិយាយពីថាអូមើលតាមហ្នឹងហើយចាហើយឲ្យទាំងអស់គ្នាទាយទៀតហើយទាយមើលថាតួម៉ាក់ទិននៅក្នុងរឿងហ្នឹងណាជាតួប្រភេទម៉េចប្រភេទសត្រូវខ្ញុំឬមួយក៏ជាមិត្តភក្តិដ៏សែនចិត្តស្និទ្ធរបស់ខ្ញុំអីបើមើលតាមក្នុងវីដេអូនេះនិយាយពីថាអូយសោទាំងពីរត្រូវគ្នាដែរណាតែចាំមើលក្នុងរឿងមើលមិនទៅលោកគេតួមិត្តខ្ញុំជួយសង្គ្រោះខ្ញុំតែដឹងឥឡូវអត់ដឹងមិនម៉ែទាំងអស់គ្នាខ្ញុំក៏ប្រាប់អត់ទាន់បានដែរមានតែចាំមើលបន្ត ឡយប៉ែមកខ្មៅមកចៃនេះផាត់មកបដាស្ងាបដានេះគួយដេកចៃ គួយដេក OK ថ្ងៃនេះដោយសារតែយើងងើបពីព្រឹកខ្លាំងមែនតើរៀបចំដើម្បីសម្រុកថតតិចណាព្រោះដងយើងថតតែពេលថ្ងៃឯងថ្ងៃនេះយើងងើបពីព្រឹកដើម្បីថតឲ្យបានច្រើនភាគចេញឲ្យ fan មើលណាអឺខាងនេះមកដូចមិនសូវអីណារៀងត្រឹមតែផាត់មកឲ្យស្ងាត់ណាបើខាងនោះមកផាត់មកឲ្យដេក OK សុវណ្ណអឺយើងមានអារម្មណ៍មិនដែរនៅពេលដែលរឿងយើងផ្ទុះខ្លាំងអញ្ចឹង អូមានអារម្មណ៍ថាសប្បាយចិត្តរំភើបហ្មង OK ចុះអឺមាន fan comment សំណុំពរឲ្យចេញមួយថ្ងៃ2ភាគ3ភាគ4ភាគ5ភាគ10ភាគទៅល្អហ្នឹងមិនវិញ អាហ្នឹងតាមហ្នឹងសិនណាចាំមើលសិនណាថតតន់អត់ ព្រោះសារឥឡូវភ្លៀងព្យុះផងភ្លៀងផងណាព្យុះហ្នឹងមានគ្រប់ប្រភេទមានព្យុះទីណូព្យុះលីតាព្យុះលីសាអីមកអស់ហើយណាអាមួយតន់ផតផងមកមួយទៀត OK ឥឡូវបងដាក់ challenge ឲ្យ fan លេងណាបើសិនជារឿងស្អប់ជំពប់លើរបស់យើងឬមួយក៏រឿងយប៉ែមកខ្មៅនេះចេញទៅ1ម៉ោង1អឹមបងរុននឹងចេញមួយភាគទៀតភ្លាមណាបើមួយភាគទៀតហ្នឹងចេញទៅ1ម៉ោង1អឹមទៀតចេញមួយភាគទៀតភ្លាមមួយភាគហ្នឹង1ម៉ោង1អឹមចេញមួយភាគទៀតណាចេញត10ភាគក៏បានដែរឲ្យតែ1ម៉ោង1អឹម1ម៉ោង1អឹមណាហ៊ានអត់ អត់អីទេ ហ៊ានណា ចា OK អូងើបហើយខាងណាហ៊ានអត់មួយថ្ងៃ10ភាគអឺចុះចាញ់មួយហើយ OK អញ្ចឹងសម្បានហ៊ានណា ចា OK សុខចិត្តថតអត់ដេកអត់ស៊ីបាយស៊ីទឹកហ៎ OK បើកបានវីដេអូមកបាទខឹងយកខឹងយកមែនតែបងប្អូនគ្នាចង់ដឹងខ្ញុំខឹងដោយសារអីតិចតិចដឹងហើយនេះខ្ញុំកំពុងឈរមើលគេថតសុកសុកខ្ញុំថតសកម្មភាពគេថតឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងចង់ដឹងសាច់រឿងហ្នឹងមិនមិនមិនទៅខ្ញុំមើលសុកសុកទៅខ្ញុំក៏ចាប់ផ្ដើមឃ្លានហើយអើយខ្ញុំចេះដើររកមើលនេះមកកន្លែងដើមពធាដើមអីចង់ដឹងមានអីញ៉ាំអត់តែវាអត់មានផ្លែបានលួចចិត្តមកកន្លែងដើមតបែកឃើញតបែកមកផ្លែគេអត់ញ៉ាំនេះចាំការទៀតបានមកលឿនខ្ញុំហ่าហើយខ្ញុំនេះបានញ៉ាំម្នាក់ឯងខ្ញុំនៅសុកខ្ញុំទៅញ៉ាំឌឺគេឌឺឯងពេញហ្នឹងហើយកន្លែងហ្នឹងគេអត់មានអីញ៉ាំទេគេឃ្លានដែរខ្ញុំធ្វើបញ្ញាញ៉ាំញ៉ាំញ៉ាំគេចូលឡើងចូលឡើងអានេះមកផ្ទះតបែកខ្ញុំជ្រូបាត់អើយអាណាគេមិនខឹងមើលកំពុងឆ្ងាញ់បងមកមើលប្លង់លើវិញដឹងថៃវាទៅនេះដើរមកដល់បកាច់យកបកាច់យកអើយខ្ញុំមិនដឹងគិតមិនហ្មងមួយមិត្តភក្តិខ្ញុំមួយហ្នឹងវាបកាច់ឈួតមកលេខ1មករឿងឈួតហ្នឹងខ្ញុំទុកចិត្តលើវាមកឲ្យថារឿងណាឈួតឈួតដឹងវាសំដែងបានលេខ1មកហើយបកាច់សុកសុកវាងើបឡើងធ្វើធម្មតាភ្លាវអាភ្លាវហើយកន្លែងនេះល្ងាចឡើង editor ខំមកប្រាប់ថាអឺអត់អើយឡើងមកបញ្ចូលសលេងតិចសលេងដាច់មិនដាច់សលេងនិយាយវល់វល់មែនតែខ្ញុំមកថតទេហើយខ្ញុំមកយកអាសិតទៅកាហ្វេដោយសារតែថ្ងៃហ្នឹងមេឃក្តៅពេកខ្ញុំយកពេលទៅផឹកកាហ្វេឲ្យត្រជាក់ចិត្តត្រជាក់កាយអញ្ចឹងហើយជិះមកតាមផ្លូវគេស្រេចអាស្មោះអាស្មោះមកហើយអាស្មោះទៀតហើយខ្ញុំអៀនពេកខ្ញុំក៏លៀនដាត់តែកន្លែងនេះអាសិនមករើស្គុនម៉ូតូដោយសារម៉ូតូវាត្រូវដូរប្រេងបាត់អីចឹងតែជាងថាធ្វើអត់ការទេម៉ូតូបាក់ពីកណាត់ហើយខ្ញុំមកចាញ់ដោយស្នាមខ្ញុំហើយថ្ងៃឡើងយើងត្រូវថតប្លង់នៅផ្សារទៀតអើយដើរទៅផ្អើពេញផ្សារបាត់ហើយដឹងគេផ្អើដោយសារអ្នកនរគ្នាគេផ្អើដោយសារឃើញខ្ញុំគេស្រែកអាស្មោះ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 អាសង្ហាអាស្មោះអាស្មោះអាសង្ហាអើយខ្ញុំនឹងអៀនពេញនឹងបណ្ដោយពេលនៅប្លង់ផ្សារហ្នឹង Talo. ហើយចំនៅប្លង់សាហើយខ្ញុំក៏មកប្លង់សាលាទៀតមកទាំងភ្លៀងអ្នកនរគ្នាឃើញហើយមករឿងមិនស្រួលទេណាតែភ្លៀងមិនភ្លៀងតែខ្ញុំខ្វល់ខ្ញុំមើលស្បែកមុខខ្ញុំអែហ្មងហេតុគេប្រុសសង្ហាធ្វើមិនក៏សមដែរយើងនិយាយលេងណាអ្នកនរគ្នាកុំប្រកាន់ខ្ញុំណាទោះបីខ្ញុំស្មោះមែនតែមេនេះស្មោះមិនចាញ់ខ្ញុំហ្មងណាតែមកថតវាភ្លៀងរហូតតែខ្ញុំនៅចាំការទៀតណែយកឆានមកបាំងកាមេរ៉ាខ្លាចទឹកចូលកាមេរ៉ាឡើងបានថតឲ្យអ្នកនរគ្នាមើលរឿងទៀត ចូលពងស៊ីម៉ាំង នេះកំពូលមនុស្សនេះវាជិះម៉ូតូតរវត្តកំពង់ស្មាំងចេញពីម៉ូតូណាខ្ញុំសរសើរវាជិះដល់ថ្នាក់ហ្នឹងទៅខ្ញុំរាប់អានមនុស្សមួយមួយពិតជាមិនខកម្ដងមែនដល់សុទ្ធតែកំពូលមនុស្សមើលមុខឲ្យហើយជិះម៉ូតូដល់រវត្តកំពង់ស្មាំងចឹងគេហៅស្ទៀវហើយកន្លែងមើលមកសัตว์នេះវិញមានស្លាបទឹកហើយឃើញខ្ញុំប្រហែលបាក់នឹងសម្រស់ខ្ញុំមកទៅហ៎ណាបានស្អាតក៏ស្អាតសង្ហាក៏សង្ហាហើយស្មោះ។